B សុធារីបង្ហាញចំណុចខ្លាំងគណៈវគ្គប្រកួតពិសេសជិតចូលមកដល់បេក្ខនារីដទៃទៀតឃើញហើយត្រូវប្រឹងពង្រឹងសមត្ថភាពបន្ថែមកម្មវិធីប្រកួតសម្រាប់ដ៏អស្ចារ្យ Miss Grand Cambodia 2024បានប្រព្រឹត្តទៅយ៉ាងរលូនពីវគ្គ1ទៅវគ្គ1ក្រោមការសាទរហ៊ូពីការស្មានរបស់មហាជននិងអ្នកស្នេហាវិស័យបវរកញ្ញាចំណែកឯការប្រគំបឋមនឹងមកដល់នៅថ្ងៃទី7ខែកក្កដាគ្រិស្តសករាជ2024ខាងមុខនេះគេឃើញបេក្ខនារីទាំងអស់ដែលបានចូលរួមគឺកំពុងតែហ្វឹកហាត់និងពង្រឹងសមត្ថភាពបន្ថែមគ្រប់គ្នាដើម្បីដណ្ដើមយកមកុដ Miss Grand Cambodia 2024ឲ្យខាងតែបានក្នុងនោះកញ្ញាប៊ីសធីរីក៏មិនខុសពីបេក្ខនារីដទៃនោះដែរក៏ព្រោះតែនៅក្នុងឆ្នាំនេះជើងខ្លាំងមានច្រើនតែអ្វីដែលកញ្ញាប៊ីសធីរីបានធ្វើឲ្យបេក្ខនារីដទៃទៀតចាប់អារម្មណ៍ហើយគិតថាខ្លួនត្រូវតែប្រឹងពង្រឹងបន្ថែមឲ្យខ្លាំងជាងមុនលើផ្នែកភាសាព្រោះតែនៅសក់សក់កញ្ញាប៊ីសធីរីបានបញ្ចេញវីដេអូណែនាំខ្លួនដែលនិយាយដល់ទៅ4ភាសាបានយ៉ាងល្អនឹងតេទៀងក្នុងនោះមានភាសាអង់គ្លេសភាសាអេស្ប៉ាញភាសាថៃនិងភាសាខ្មែរដែលជាភាសាកំណើត Hola a todos, mi nombre es Terry B y pueden llamarme Adeha. Tengo 26 años. Soy modelo y actriz. En este momento estoy compitiendo en Miss Grand Cambodia 2024, representando a la provincia de Kampong Chai. Espero que apoyes mi viaje hacia la corona. สวัสดีค่ะทุกคนหนูชื่อ Sophie B. อีกหนูว่าแม่พึ่งก็ได้นะคะหนูมีอายุ26ปีหนูเป็นนางแบบและนักแสดงค่ะตอนนี้หนูเป็นภูเขากองประกวดมิสแกรนด์กัมพูชา2024ค่ะหนูเป็นตัวแทนของจังหวัดกัมพูชาหนูหวังว่าทุกคนจะสนับสนุนการเดินทางของหนูไปสู่มงกุฎมิสแกรนด์แคนเบอร์เรีย2024ค่ะและหนูอยากจะขอบคุณแฟนคลับทุกๆคนสำหรับกำลังใจการสนับสนุนและความรักที่มีให้หนูหนูรักทุกคนนะขอบคุณมากๆค่ะ Hi everyone, my name is Terry B. I am 26 years old and I am a model, also an actress. Right now I am competing in Miss Grand Cambodia 2024 representing Kampong Chenang Province.And I hope you all will support my journey to the crown of Miss Grand Cambodia 2024. Also, I would like to take this opportunity to thank each and every one of you for your encouragement, your support, and your love toward me. Thank you so much, everyone. I love you all. ជំរាបសួរអ្នកទាំងអស់គ្នា នាងខ្ញុំមានឈ្មោះ B Sathiri ហើយអ្នកទាំងអស់គ្នាអាចហៅខ្ញុំបានថា B. ឥឡូវនេះនាងខ្ញុំមានអាយុ26ឆ្នាំមានអាជីពជាតារាបង្ហាញម៉ូដនិងជាតារាសម្ដែងហើយឥឡូវនេះផងដែរគឺនាងខ្ញុំកំពុងតែចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Grand Cambodia 2024ដែលតំណាងឲ្យខេត្តកំពង់ឆ្នាំង
ដូច្នេះហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងចូលរួមគាំទ្ររូបនាងខ្ញុំនៅក្នុងដំណើរទៅកាន់ Miss Grand Cambodia 2024ទាំងអស់គ្នាហើយខ្ញុំក៏ចង់អរគុណទៅដល់បណ្ដាអ្នកគាំទ្ររបស់រូបនាងខ្ញុំទាំងអស់គ្នាសម្រាប់ការលើកទឹកចិត្តការគាំទ្រក៏ដូចជាក្តីស្រឡាញ់មកកាន់រូបនាងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំក៏ស្រឡាញ់អ្នកទាំងអស់គ្នាដូចគ្នាអរគុណខ្លាំងមែនតើ